សិស្សនារីនារីថ្នាក់ទី12ចំនួន200នាក់មកពីវិទ្យាល័យពោធិ៍សាត់បានមកចូលរួមទិវាយុវតីឆ្ពោះទៅកាន់ភាពជាអ្នកដឹកនាំដែលសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តរៀបចំធ្វើនៅមជ្ឈមណ្ឌលបុរណីហ៊ុនសែនពោធិ៍សាត់នាព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2019ក្រោមវត្តមានលោកជំទាវមានសំអានសមាជិកអចិន្ត្រៃយ៍ព្រឹទ្ធសភានិងជាអនុប្រធានគណៈកម្មាធិការកណ្ដាលសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍលោកជំទាវហ៊ុនចន្ទធីម៉ៅធនិនប្រធានកិត្តិយសគណៈកម្មការសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍលោកជំទាវអែមប៉ុណាតសមាជិករដ្ឋសភានិងជាសមាជិកប្រតិបត្តិថ្នាក់កណ្ដាលសមាគមនារីកម្ពុជានិងលោកស្រីច័ន្ទភារីប្រធានក្រុមហ៊ុន Revlon ប្រចាំប្រទេសកម្ពុជាវេទិកានេះមានគោលបំណងផ្សព្វផ្សាយនូវចំណេះដឹងមួយចំនួនដល់ក្មួយៗយុវតីថ្នាក់ទី12ដើម្បីធ្វើជាមូលដ្ឋានក្នុងការពិចារណាក្រោយពីបញ្ចប់ការសិក្សានៅវិទ្យាល័យពោធិ៍សាត់ឈិនឈ្មោះទៅរកភាពជាអ្នកដឹកនាំដោយជោគជ័យនាពេលអនាគតបន្តវេនពីអ៊ំអ៊ំនិងមីងមីងដែលជាថ្នាក់ដឹកនាំនាពេលបច្ចុប្បន្នកន្លងមកសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តបានរៀបចំវេទិការួចម្ដងមកហើយស្ដីពីការបង្កើតភាពជោគជ័យសម្រាប់ស្ត្រីក្នុងភាពជាអ្នកដឹកនាំនិងការប្រកបអាជីវកម្មដែលមានអ្នកចូលរួមចំនួន85នាក់មកពីមូលដ្ឋានដែលជាក្រុមអាជីវករវេទិកាទាំងពីរនេះសុទ្ធតែមានសារៈសំខាន់និងចាំបាច់បំផុតសម្រាប់ស្ត្រីដើម្បីឈានឆ្ពោះទៅរកភាពជោគជ័យក្នុងការដឹកនាំនិងធ្វើសេចក្តីសម្រេចចិត្តក្នុងឱកាសនោះក្មួយៗយុវតីសិស្សថ្នាក់ទី12នៃវិទ្យាល័យពោធិ៍សាត់បានស្ដាប់នៅដំបូលមានព្រៀនប្រដៅការផ្ដល់គំនិតចំណេះដឹងនិងបទពិសោធន៍ល្អល្អពីវិក្កមថ្នាក់ដឹកនាំព្រមទាំងមានការលើកជាសំណួរចម្លើយនិងការបដិញ្ញាចិត្តផងដែរលោកជំទាវមានសំអាងសមាជិកអចិន្ត្រៃយ៍ព្រឹទ្ធសភានិងជាអនុប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍមានប្រសាសន៍ថាវេទិកានេះក៏ដូចជាការស្វែងរកក្មួយៗជាក្មេងស្រីចូលរួមឲ្យបានកាន់តែច្រើនក្នុងឆាកនយោបាយដែលមានការគាំទ្រពីសំណាក់មីងមីងអ៊ំអ៊ំនិងលោកគ្រូអ្នកគ្រូចង់បណ្ដុះគំនិតដល់ក្មួយៗទាំងអស់ត្រូវមានក្តីស្រមៃមួយពិតប្រាកដគឺចង់ខ្លាយជាអ្នកដឹកនាំដូចបរោះដែរដូច្នេះទាមទារឲ្យក្មួយៗត្រូវតែមានសេចក្តីក្លាហានហ៊ានតស៊ូពុះពាររាល់ការលំបាកដើម្បីធ្វើឲ្យក្តីស្រមៃរបស់ខ្លួនខ្លាយទៅជាការពិតសំណុំពរឲ្យក្មួយៗត្រូវសិក្សារៀនសូត្រនិងដើរតាមគំរូវីរៈភាពរបស់អ្នកនយោបាយស្ត្រីរបស់យើងដែលជាមនុស្សចាស់អំពីបទពិសោធន៍ជីវិតនយោបាយផ្ទាល់ខ្លួនជាច្រើនឆ្នាំកន្លងមកហើយបច្ចុប្បន្នស្ត្រីត្រូវបានរាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខដឹកនាំបានយកចិត្តទុកដាក់ខ្ពស់ក្នុងការលើកកម្ពស់ស្ថានភាពស្ត្រីក្នុងវិស័យនយោបាយស្ត្រីជាច្រើនបានក្លាយជាអ្នកដឹកនាំនៅគ្រប់កម្រិតចាប់ពីថ្នាក់ជាតិរហូតដល់ថ្នាក់មូលដ្ឋានហើយពីមួយឆ្នាំទៅមួយឆ្នាំបរិមាណស្ត្រីក្នុងភាពជាអ្នកដឹកនាំកាន់តែមានចំនួនកើនឡើងជាលំដាប់ដែលស្របទៅតាមយុទ្ធសាស្ត្រចតកោណរបស់រាជរដ្ឋាភិបាលបានចាត់ទុកស្ត្រីជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចជាតិទោះបីចំនួនស្ត្រីក្នុងជួរថ្នាក់ដឹកនាំកើនឡើងក៏ដោយប៉ុន្តែចំនួននោះនៅពុំទាន់សមស្របទៅនឹងសំណុំពរនិងតម្រូវការចាំបាច់របស់យើងនៅឡើយទេយើងបានកត់សម្គាល់ឃើញថាកាលណាភាគរយនៃស្ត្រីជាអ្នកដឹកនាំឬអ្នកធ្វើគោលនយោបាយនិងសេចក្តីសម្រេចបានកាន់តែច្រើនពេលនោះបញ្ហានិងក្តីកង្វល់របស់ស្ត្រីនឹងត្រូវបានលើកកម្ពស់ហើយចាត់ទុកជាអាទិភាពខ្ពស់ក្នុងការសម្រេចនិងដោះស្រាយបានទាន់ពេលវេលា
ក្រោយពីទទួលបានចំណេះដឹងគំនិតនិងបទពិសោធន៍ល្អៗពីអ៊ំអ៊ំនិងមីងមីងសូមគួយគួយយកទៅប្រើប្រាស់គិតពិចារណាឲ្យបានល្អិតល្អន់ដើម្បីកែលម្អនិងបង្កើតគំនិតថ្មីរបស់ខ្លួនព្រមទាំងផ្សព្វផ្សាយដល់មិត្តភ័ក្តិរួមចំណែកក្នុងការលើកកម្ពស់ស្ថានភាពស្ត្រីក្នុងវិស័យនយោបាយឲ្យកាន់តែទូលំទូលាយបន្ថែមទៀត